បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចេញវីដេអូមួយនិយាយអំពីបទពិសោធន៍តិចតួចទាក់ទងនឹងការប្រើប្រាស់ឡានអគ្គិសនីហើយខ្ញុំបានប្រើប្រាស់រយៈពេល10ថ្ងៃហើយហើយសម្រាប់ BYD Seagull នេះគឺមានគេ chat សួរក៏ដូចជាcomment ផ្សេងផ្សេងៗសួរពីវាប្រើប្រាស់ហើយនឹងការចំណាយហើយខ្ញុំសូមលើកយកចំណុចមួយទាក់ទងទៅនឹងរបៀបប្រើប្រាស់ ហើយនឹងការចំណាយជាការពិតគឺ BYD Seagull គឺមានរែងបើកបរសាកមកពេញ30គីឡូវ៉ាត់ជិះបាន300គីឡូបាទដូច្នេះសម្រាប់បទពិសោធន៍ខ្ញុំជាក់ស្ដែងហើយជាតម្រូវការរបស់ខ្ញុំវាសមនៅអ្វីដែលយើងត្រូវការដែរអញ្ចឹងយើងបើកតែនៅក្នុងក្រុងភាគច្រើនហើយចុះខេត្តម្សាម្សាតែចុះខេត្តកុំបារម្ភគឺ90 100ជាន់បានដូចព្រោះចឹងដូចគ្នា បាទអត់អីជាបញ្ហាទេគឺនឹងតែម្ដងអត់មានហាហាទេហើយសម្រាប់នៅក្នុងក្រុងវិញគឺយើងសាកម្ដងយើងជិះបានយូរថ្ងៃដែរជិះរាល់ថ្ងៃបាទវាទៅតាមចិត្តឆ្ងាយជាក់ស្ដែងតាមគីឡូដែលយើងបានដាក់មកអញ្ចឹងសម្រាប់ការប្រើប្រាស់វាសមរម្យទៅតាមអ្វីដែលយើងចង់បានអញ្ចឹងការចំណាយបើយើងសាកនៅផ្ទះវាអស់ខ្ទង់20000ជាងឯងមកពេញតែបើសិនជាយើងសាកតាមស្ថានីយ៍វាអស់40000ជាងបាទប៉ុន្តែយើងជិះបានច្រើនដែរស្ទះផងហើយចម្ងាយក្នុងក្រុង100គីឡូម៉ែត្រមែនប៉ុន្តែបើគិនបើយើងគិតទៅគឺយើងចំណាយពេលវេលាជិះយូរប៉ុន្តែការអស់អគ្គិសនីគឺតិចដូច្នេះប្រជាសំចៃមែនអញ្ចឹងការបើកបរសម្រាប់10ថ្ងៃនេះគឺពេញចិត្តជាមួយនឹងការប្រើប្រាស់ឡានអគ្គិសនីលើកដំបូងព្រោះធ្លាប់តែប្រើឡានសាំងឡាន hybrid និងឯ Toyota Prius អីហ្នឹងបាទតែឥឡូវយើងសាកប្រើនេះគឺខ្ញុំប្រើមក10ថ្ងៃហើយមានភាពងាយស្រួលសំចៃអស់តិចជិះរាល់ថ្ងៃបានហើយនឹងសមរម្យជាមួយតម្រូវការយើងយើងអត់ត្រូវការរែងឆ្ងាយដោយសារតែយើងនៅក្នុងក្រុងច្រើនហើយចុះខេត្តម្សាម្សាហើយស្រុកកណាត់ក៏នៅចិត្តចិត្តដែរដូចជាពោធិ៍សាត់កំពង់ចាមក៏ចេះអីគឺអាចប្រើប្រាស់បានងាយស្រួលសូមអរគុណហើយមុននឹងបញ្ចប់ខ្ញុំនឹងមានចំណុចផ្សេងផ្សេងៗច្រើនទៀតដែលត្រូវលើកជាបន្ទាប់នៅវីដេអូក្រោយហើយសង្ឃឹមថានឹងមានវីដេអូក្រោយៗទៀតដើម្បីចែករំលែកជាបទពិសោធន៍ជូនបងប្អូនដែលរៀបថានឹងទិញឡាន EV ជិះអគ្គិសនីសុទ្ធឬក៏កំពុងតែមានហ្នឹងហើយអាចចែករំលែកទៅមកទៅមកបានខ្ញុំរងចាំទទួលនៅការ comment ពីបងប្អូនទាំងអស់គ្នាសូមអរគុណជួបគ្នានៅវីដេអូក្រោយ។